លោកលេអងតូលស្ត ாய் ក comp ូលអ្នកនិពន្ធរបស់រុស្ស៊ីសម័យស្ដេចឆាលោកលេអងតូលស្ត ாய் កើតនៅថ្ងៃទី28ខែសីហាឆ្នាំ1828នៅខេត្តទូឡាប្រទេសរុស្ស៊ីលោកស្លាប់នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ1910នៅខេត្តលីប៉េតលោកលេអងតូលស្ត ாய் គឺជាអ្នកនិពន្ធដ៏ល្បីល្បាញទាំងនៅរុស្ស៊ីនិងនៅលើពិភពលោកលោកលេអងតូលស្ត ாய் មានភាពល្បីល្បាញដោយសារស្នាដៃប្រឡងលោក នឹងព័ត៌មានដែលគូពីររូបភាពជីវិតរបស់ប្រជាជនរុស្ស៊ីនៅសម័យស្ដេចឆាព្រមទាំងសំណេរខ្លីៗលោកលេអូមតូស្តយត្រូវការនឹងចង់ឲ្យគេឮអំពីស្នាដៃរបស់លោកអំពីបញ្ហាធំៗនៃអរិយធម៌មនុស្សលោកក៏បានបន្សល់ទុកនៅក្នុងរឿងប្រជាប្រិយនិងរឿងលខោនជាច្រើនផងដែរ នៅក្នុងស្នាដៃសង្គ្រាមនិងសន្តិភាពលោកលេអុងតល់ស្ត ாய் បានចំណាយពេល5ឆ្នាំក្នុងការសរសេរនិងត្រូវបានຈັດទុកជាស្នាដៃដ៏សំខាន់របស់លោកនៅក្នុងប្រឡោមលោកប្រវត្តិសាស្ត្រនិងប្រកបនិយមនេះលោកបានគូសជែងនូវរូបភាពនៃគ្រប់ឋានៈសង្គមនៅខណៈដែលមានការលុកលុយរុស្ស៊ីដោយកងទ័ពពីហេរ៉ូរបស់ស្តេចណាប៉ូលេអុងបារាំង នៅឆ្នាំ1812នេះគឺជាការគូសជែងនៅរូបភាពដ៏ទូលំទូលាយនៃភាពស្មុគស្មាញនៃជីវិតសង្គមនិងចិត្តសាស្ត្ររបស់មនុស្សលោកលេអងតូស្តយបានតតัวជោគជ័យក្នុងការបញ្ចេញនៃការពិចារណាដ៏ស៊ីជម្រៅនិងប្រភពដើមអំពីប្រវត្តិសាស្ត្រនៃអំពើហង្សានៅក្នុងជីវិតរបស់មនុស្ស លោកលេអងតូស្តោយគឺជាអ្នកនិពន្ធជនណៃនីបុនដែលមានទេពកសលរបស់លោកមានភាពល្បៃលបាយយ៉ាងឆាប់រហ័សដោយសារតែរឿងខ្លីខ្លីជាលក្ខណៈប្រវត្តិរុកពីកុមារភាពរបស់លោកយុវវ័យបន្តមកជីវិតរបស់លោកជាទីហ៊ាននៅសេបាស្ទូប៉ុលនៅខេតគ្រីមៀលោកលេអងតូស្តោយបានខ្ល ਾਇ ជាល្បៃលបាយជាខ្លាំងតាមដែលលោកប្រាថ្នាជាមួយនឹងប្រឡោមលោក អានណាកាเรនីននៅឆ្នាំ1877សម្រាប់ការសិក្សាស្រាវជ្រាវខ្លាំងក្លាដើម្បីឆ្លើយតបនឹងបញ្ហាអត្ថិភាពនិងទស្សនវិជ្ជាលោកមានក្តីរំភើបនឹងលទ្ធិប្រាកដនិយម ពីពេលនោះរហូតដល់ចុងបិណ្ឌ <tem> ជីវិតលោកបានបង្ហាញនូវភាពប្រសើរនៃសច្ចភាពអំពើល្អយុត្តិធម៌និងសន្តិភាពនៅក្នុងសមណីរបស់លោកជួនការនៅក្នុងការប្រដិតលោកលេអងតូស្តោយជាអ្នកកាន់សាសនាគ្រិស្តសេរីដែលមិនចង់ឲ្យមាននរណាគ្រប់គ្រងលោកឧស្សាហ៍សរសើរអំពីការងារដែលប្រើកម្លាំងជីវិតដែលមានទំនាក់ទំនង់ជាមួយធម្មជាតិការបោះបង់ចោលនូវសੰភារនិយមពលិកម្មផ្ទាស់ខ្លួន ការកាប់ផ្តាច់ពីការចងភ្ជាប់ទៅក្នុងគ្រួសារនិងសង្គមលោកសង្គមថាដំណ្នាក់ដំណងដល់សាមញ្ញនៃសេចក្តីភាពពីមនុស្សម្នាក់ទៅមនុស្សម្នាក់នឹងបំបាត់ចោលជំនឿក្រៅសាសនាទៅលើខ្មោចព្រាយភាពខកខៅនៃការ risk គុណនៃជីវិតពីព្រោះអ្វីដែលលោកបាននាំមកសម្រាប់អ្នកមិនដឹងនៅក្នុងប្រឡោមលោករបស់លោកកំណត់របស់លោកបានคล้ายជាចំណុចព្រះបាននឹងគ្រីស្តាល់នៅរុស្ស៊ីក៏ដូចជានៅអារ៉ាប់ លោកបានទទួលទាំងការសរសើរនិងស្អប់សម្រាប់ការរីកលូតលាស់របស់លោកទៅលើព្រះវិហិជាតនិងលទ្ធិសម្មិរិយនិយមនៅប្រមាណចុងបញ្ចាំនៃជីវិតរបស់លោកលោកបានមានទំនិញទំនង់ខ្ល័យជាមួយលោកគុនធីជាអ្នកនយោបាយនិងសាសនាឥណ្ឌាដែលលោកជួចចិត្តនិងគណិតមិនតតល់និងអំពើអក្រអៅដោយប្រើអំពើហិង្សាដើម្បីបងការនៅលទ្ធិរបស់លោកគឺអហិង្សា នៅប្រមាណចុងសតវតីទី19ចាររណមនោគមវិជាសេរីនិយមប្រឆាំងមូលធនប្រកាសថាមានមរតកពីលោកឡេអងតូស្តយពួកគេបានចាប់ផ្ដើមរិះគន់ព្រះវិហារជាតិនិយមនិងអយុត្តិធម៌ខាងសេដ្ឋកិច្ចក្រៅពីការពិចារណាខាងសាសនាទេវកសលរបស់លោកខាងអសរសាសត្រូវបានទទួលស្គាល់ជាសកលផងដែរ